បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកបន្តសេរី Novel របស់យើងជាបន្តជំពូកទី585និង586បន្ទាប់ពី Lofong និយាយទៅដល់ Kerr ដែលមានរូបរាងជាបរិសសក់ពណ៌លឿងរញ៉េរញ៉ៃមើលទៅគឺមានត្រចៀក4ហើយនិងភ្នែករាងស្រាបបន្តិច Kerr គឺគេកំពុងតែសម្លឹងមើលទៅកាន់មនុស្ស5នាក់ដែលមានដូចជា Sachin, Ninan ហើយក្នុងនោះក៏មាន Lofong ផងដែរគេបាននិយាយថាចំពោះមនុស្សទាំង5នាក់នេះគឺគ្មានការគំរាមកំហែងខ្លាំងពេកនោះទេគូប្រកួតពិតប្រាកដរបស់គេគឺជា Yu Feng ជាមួយនឹង Kerr Lo Fu នៅក្នុងវគ្គជម្រុះមុនស្នៀតរបស់គេគឺធ្វើមិនបានល្អប៉ុន្តែនៅពេលនេះគេប្រកាសជាបានបញ្ចេញវាឲ្យបានពេញលេញហើយប្រកាសជាធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលរួចហើយក៏បានចូលទៅក្នុងតំបន់សម្ងាត់បឋមជាមិនខាននោះទេគេបាននិយាយពោពេញទៅដោយមហិច្ឆតាហើយនឹងជឿជាក់ទៅលើទំនុកចិត្តនៃល្បឿននៃការហ្វឹកហាត់របស់គេចំណែកឯមនុស្សម្នាក់ទៀតគឺជា Yu Feng គេក៏បាននិយាយផងដែរថាការយកឈ្នះអ្នកទាំង4ផ្សេងទៀតគឺមិនមានបញ្ហាអីនោះទេបញ្ហាហ្នឹងគឺជាមនុស្សចចក Kerr Lo Fu តែប៉ុណ្ណោះហើយសង្ឃឹមថាថ្នាំពុលដែលខ្ញុំបានផ្សំលើកនេះស័ក្តិសមសម្រាប់គេទៅចុះប្រសិនបើវាមានប្រសិទ្ធភាពខ្ញុំប្រកាសជាអាចចូលទៅកាន់តំបន់សម្ងាត់បឋមបានជាមិនខាននោះទេចំពោះបរិសចចក Kerr Lo Fu កំពុងតែអណ្ដែតនៅលើអាកាសស្ងៀមស្ងាត់មែនទែននេះគឺជាពាក្យពេចន៍ដែល Lofong បាននិយាយហើយនៅពេលនេះ Lofong គឺកំពុងតែស្ថិតក្នុងបេសកកម្មកម្រិតមិនអាចទៅរួច Lofong គិតថាគេត្រូវតែប្រុងប្រយ័ត្នក៏ដោយសារតែផ្នែកនៃស្មារតីរបស់គេគឺបានបែងចែកទៅលើការបំពេញបេសកកម្មហើយនឹងចូលរួមនៅក្នុងការប្រកួតជម្រុះនេះចំពោះធម៌ពលរបស់ Lofong គឺស្មើតែ 70% នោះទេដែលគេបានបំបែកមកចូលរួមក្នុងការប្រកួតជម្រុះមួយនេះហើយក្រុមអ្នកចម្បាំងទាំងអស់គ្នាគឺមានគំនិតផ្ទាល់ខ្លួនចំពោះមនុស្សម្នាក់ដែលគាត់តំណាងឲ្យក្រុមហ៊ុនចក្រវាឡនិមិត្តដែលមកប្រកាសទៅកាន់ទេពកោសល្យគ្រប់គ្នានឹងគាត់ក៏បាននិយាយថាចំពោះអ្នកដែលចាញ់នៅក្នុងការប្រកួតជម្រុះតំបន់សម្ងាត់ដាច់ខាតចំនួន18នាក់ក៏នឹងត្រូវទៅប៉ះជាមួយនឹងអ្នកចម្បាំងមកពីតំបន់មេឃហើយនឹងដីហើយនិយាយទៅមនុស្ស28នាក់ក៏ប្រកួតទៅដើមកៅអីគ្នាចំនួន8កៅអីដើម្បីចូលមកកាន់តំបន់សម្ងាត់ដាច់ខាតហើយអ្នកចាញ់ក៏នឹងត្រូវជម្រុះទៅកាន់តំបន់មេឃហើយនឹងដីនឹងឯង Lofong មានការភ្ញាក់ផ្អើលមែនទែនឱកាសនៃការធ្លាក់ចូលទៅកាន់តំបន់មេឃហើយនឹងដីគឺខ្ពស់ខ្លាំងណាស់ទោះយ៉ាងណាក៏ដោយនេះក៏ជារឿងត្រឹមត្រូវដែរការចូលទៅកាន់តំបន់សម្ងាត់បឋមគឺមានតែ3កៅអីនោះទេសម្រាប់កម្រិតចក្រវាឡហើយការចូលមកកាន់តំបន់សម្ងាត់ដាច់ខាតគឺមានចំនួន30កៅអីសម្រាប់កម្រិតចក្រវាឡហើយជាធម្មតានោះទេសម្រាប់មនុស្សដែលមិនមានសមត្ថភាពគ្រប់គ្រាន់ក៏នឹងត្រូវគេបណ្តេញចេញនឹងឯងរងជននៅពេលនេះក៏អាចនឹងមានបញ្ហាមួយចំនួនដែរ Lofong ក៏បានកលេចមើលទៅរងជនដែលឈរនៅក្បែរនោះទាំងញញឹមពោពេញទៅដោយទំនុកចិត្តអ្នកសម្របសម្រួលកម្មវិធីក៏បានប្រកាសទៅកាន់បេក្ខជនគ្រប់គ្នាថាការប្រកួតគឺជិតចាប់ផ្ដើមហើយការប្រយុទ្ធរបស់អ្នកទាំងអស់គ្នាក៏នឹងធ្វើឡើងនៅទីតាំងពិសេសមួយពេលនោះប្រព័ន្ធចក្រវាឡនិមិត្តក៏បានបញ្ជូនបេក្ខជនគ្រប់គ្នាដោយស្វ័យប្រវត្តិទៅកាន់ទីតាំងរៀងៗខ្លួនហើយមនុស្សគ្រប់គ្នាគឺអាចមើលឃើញពីការប្រយុទ្ធរឿងបេក្ខជនទាំងអស់គ្នានៅលើអេក្រង់របស់ពួកគេតែម្ដងអ្នកសម្របសម្រួលក៏បានស្រែកថាត្រៀមក្រុមនៃអ្នកចម្បាំងទេពកោសល្យទាំងអស់ដែលអណ្ដែតនៅលើអាកាសបន្ទាប់មកក៏បានបើកមើលអេក្រង់នៅលើក្នុងដៃរបស់គេពេលនោះគឺមានអេក្រង់បង្ហាញចំនួន38នាក់ក្នុងចំណោមនោះពួកគេទាំងអស់គ្នាក៏បានឮនៅសំឡេងរោនៅក្នុងត្រចៀករបស់គេផងដែរពួកគេក៏ត្រូវបានបញ្ជូនចេញពីភ្នំយូសៀងទៅការប្រកួតជម្រុះនេះគឺត្រូវបានចាប់ផ្ដើមសម្រាប់ Lofong ការប្រកួតជម្រុះនេះគឺជាលើកដំបូងសម្រាប់គេហើយការប្រកួតទី1របស់ Lofong ក៏នឹងចាប់ផ្ដើមដែរគូប្រកួតរបស់ Lofong គឺជា Mosca សំឡេងបានប្រកាសនៅក្នុងត្រចៀករបស់ Lofong ពីខ្លឹមសារនៃការប្រកួតស្របពេលដំណើរគ្នានោះអេក្រង់នៅលើដៃរបស់គេក៏បានលេចឡើងហើយព័ត៌មានលម្អិតក៏បានប្រាប់ពីការប្រយុទ្ធទៅកាន់ Lofong រួចហើយ Lofong ក៏ត្រូវបានគេបញ្ជូនទៅកាន់ទីតាំងដែលត្រូវជួបប្រទះជាមួយនឹង Mosca ដែលជាសមាជិកចាស់អញ្ចឹងសម្រាប់សមាជិកចំនួន38នាក់នៅក្នុងតំបន់សម្ងាត់ដាច់ខាតគឺត្រូវធ្វើការប្រកួតចំនួន19ប្រកួតក្នុងពេលដំណើរគ្នាក៏លេចទៅកាន់នៅលើភ្នំយូសៀងនៃតំបន់សម្ងាត់បឋមវិឡារបស់សមាជិកនៃតំបន់សម្ងាត់បឋមនីមួយៗគឺមានទំហំរហូតដល់1000គីឡូម៉ែត្រតំបន់នេះគឺស្ទើរតែធំជាងទឹកដីមួយនៅលើភពផែនដីទៅទៀតនៅក្នុងវិមានរបស់ Molo គេគឺកំពុងតែឈរនៅលើស្វាលស្មៅដ៏ធំល្វឹងល្វើយហើយកំពុងតែហ្វឹកហាត់ទៅលើស្នៀតប្រយុទ្ធរបស់គេអ្នកការពាររបស់គេក៏បានសរសើរថាលោកម្ចាស់គឺពិតជាអស្ចារ្យពេកហើយការហ្វឹកហាត់របស់គាត់គឺមិនឈប់ឈរនោះទេពីច្រើនការហ្វឹកហាត់របស់គាត់គឺចំណាយទៅលើស្នៀតកណ្ដាប់ដៃបិសាចរបស់គាត់ហ្នឹងឯងភាពអស្ចារ្យរបស់កណ្ដាប់ដៃបិសាចហ្នឹងគឺពិតជាខ្លាំងក្លាពិតមែនបើប្រៀបធៀបទៅនឹងស្នៀតរបស់កម្រិតអមតៈវាគឺលើសពីស្នៀតសម្ងាត់របស់កម្រិតអមតៈទៅទៀតក្រុមអ្នកការពាររបស់ Molo នៅចាំនៅក្នុងវិមានរបស់ Molo ហ្នឹងក៏បានធ្វើការជជែកគ្នាអញ្ចឹងទៅហើយបុគ្គលិកជាច្រើនគឺពោពេញទៅដោយការគោរពទៅកាន់ Molo រួមទាំងអង្គរៈរបស់គេទាំងប្រមាណហ្នឹងហើយ Molo គេមិនមែនជំនាញតែខាងប្រើល្បិចនោះទេគេគឺមានជំនាញខាងយកឈ្នះទៅលើចិត្តមនុស្សទៀតផងយ៉ាងហោចណាស់ក្នុងចំណោមបុគ្គលិកទាំងអស់ជាង1000នាក់គឺសិតតែមានការគោរពហើយនឹងកោតសរសើរទៅកាន់ Molo សំឡេងក្រហមរបស់ Molo ក៏បានក្រហមឡើងស្រែកឡើងពោពេញទៅដោយអំណាចដូចជាសត្វបិសាចអញ្ចឹងហើយក៏ប្រញាប់ឆ្ពោះទៅចម្ងាយ10គីឡូម៉ែត្រប្រញាំដៃរបស់គេទាំងសងខាងហែកយ៉ាងសាហាវបណ្ដាលឲ្យវាលស្មៅដែលកំពុងតែលាតសន្ធឹងចម្ងាយប្រហែលជា100គីឡូម៉ែត្រស្ទើរតែคล้ายទៅជាអន្លង់ចំនួន2ទៅហើយបន្ទាប់មក Molo ក៏ទទួលបានសារពីការប្រកួតជម្រុះនៃសមាជិកស្នូលរបស់ក្រុមហ៊ុនចក្រវាឡនិមិត្តគឺត្រូវបានចាប់ផ្ដើមទាំងស្រុងហើយពេលនោះ Molo ក៏បានបញ្ឈប់ការហ្វឹកហាត់របស់គេទៅបន្ទាប់មកគេក៏បាននិយាយថាពេលវេលាដែលទន្ទឹងរង់ចាំគឺបានមកដល់ហើយមិនអីនោះទេហើយគេក៏បានដកដង្ហើមធំនិងបានរំលឹកទៅកាន់ជីវិតរបស់គេដ
ដែលជាមនុស្សទីទាល់មានទិសដៅនោះទេបន្ទាប់ពីឆ្លងកាត់ការបណ្ដុះបណ្ដាលហើយនឹងការហ្វឹកហាត់ខ្លាយទៅជាអ្នកចម្បាំងនៅក្នុងបកពួករបស់ជើងខ្លាំងជាច្រើនហើយក៏ឆ្លងកាត់ការប្រកួតប្រជែងនៅក្នុងចំណោមអិសរាជជននៃក្រុមហ៊ុនចក្រវាឡនិមិត្តបន្ទាប់មកក៏ធ្វើការប្រយុទ្ធមិនឈប់ឈរទីបំផុតគេក៏បានខ្លាយទៅជាសមាជិកស្នូលរបស់ក្រុមហ៊ុនចក្រវាឡនិមិត្តហើយសូម្បីតែដូច្នោះហើយគេក៏នៅតែប្រឹងបន្តប្រយុទ្ធដើម្បីក្រោកឡើងសម្រាប់កន្លែងនិងឋានៈរបស់គេដែរនិយាយទៅដំណើរនៃការហ្វឹកហាត់របស់មូលួរតាំងពីដំបូងគេចូលមកកាន់តំបន់សម្ងាត់ចុងក្រោយហើយក៏ចូលមកកាន់តំបន់សម្ងាត់មេឃហើយនឹងដីហើយក៏ឡើងមកកាន់តំបន់សម្ងាត់ដាច់ខាតបន្ទាប់មកក៏បានមកដល់តំបន់សម្ងាត់បឋមនេះទៅបាននិយាយពីភាពខ្លាំងគឺយើងពិតជាមិនអាចមិនសរសើរមិនបានមែនក៏ដោយសារតែគេពឹងផ្អែកទៅលើសមត្ថភាពផ្ទាល់ខ្លួនតែម្ដងដើម្បីអាចឡើងមកដល់តំបន់សម្ងាត់បឋមបានហើយតាមរយៈការប្រឹងប្រែងរបស់គេពីមនុស្សទីទាល់ឬក៏យើងអាចនិយាយបានថាពីមនុស្សដែលកំព្រាក៏មកខ្លាយទៅជាកំពូលទេពកោសល្យនៅក្នុងសកលលោកសូម្បីតែកម្រិតអមតៈក៏ជាអ្នកការពាររបស់មូលួរដែរមូលួរក៏បានកលេចមើលទៅកាន់អ្នកការពាររបស់គេដែលជាកម្រិតម្ចាស់អាណាចក្រហើយនឹងកម្រិតអមតៈនៅខាងមុខគេនឹងទៅហើយក៏បានញញឹមនឹងងក់ក្បាលប៉ុន្តែនៅក្នុងចិត្តរបស់គេក៏គិតទាំងមាក់ងាយទៅកាន់ពួកគេនឹងដែរក្នុងចិត្តរបស់មូលួរគេបានគិតថាផ្លូវសម្រាប់អ្នកចម្បាំងដាច់ខាតពិតប្រាកដដើម្បីរស់បានគឺមិនមែនត្រឹមតែការមានជីវិតរស់នៅសុខស្រួលនោះទេប៉ុន្តែវាគឺត្រូវឈ្នះផងដែរមូលួរក៏បានយកដៃរបស់គេទៅចុចថ្នមៗនៅលើអេក្រង់មួយក៏បានបង្ហាញពីព័ត៌មានបន្ទាប់មកមូលួរក៏បញ្ញាប់ឆែកស្វែងរកការប្រយុទ្ធរបស់ឡោហ្វុងតែម្ដងចំពោះពេលវេលាប្រយុទ្ធនៅក្នុងតំបន់សម្ងាត់បឋមតំបន់សម្ងាត់ដាច់ខាតតំបន់សម្ងាត់មេឃហើយនឹងដីហើយនឹងតំបន់សម្ងាត់ផ្នែកខាងក្រៅការប្រយុទ្ធទាំងអស់គឺត្រូវប្រព្រឹត្តទៅពេលវេលាផ្សេងៗពីគ្នាដោយសារតែចំនួនមនុស្សកាន់តែតិចពេលវេលានិងការរៀបចំផ្សេងៗក៏ត្រូវចំណាយពេលកាន់តែតិចដែរដូច្នេះហើយតំបន់សម្ងាត់ផ្នែកខាងក្រៅគឺមានសមាជិកច្រើនជាងគេរហូតដល់ 10000 នាក់ហើយតំបន់សម្ងាត់មេឃហើយនឹងដីគឺមានសមាជិកដែលត្រូវធ្វើការប្រកួតជម្រុះនឹងគឺចំនួន300នាក់ហើយតំបន់សម្ងាត់ដាច់ខាតគឺមាន30នាក់និងតំបន់សម្ងាត់បឋមគឺមានចំនួន5នាក់អាស្រ័យហើយនេះតាមធម្មតាតំបន់សម្ងាត់ផ្នែកខាងក្រៅក៏នឹងមានព័ត៌មានលម្អិតបំផុតដើម្បីរៀបចំពីដំណាក់កាលដំបូងរហូតដល់ដំណាក់កាលជម្រុះចុងក្រោយនៃការប្រកួតជម្រុះមួយនឹងហើយតំបន់សម្ងាត់បឋមគឺមានសមាជិកតែ5នាក់ក៏នឹងក្លាយទៅជាកន្លែងដែលប្រព្រឹត្តនៅការប្រកួតចុងក្រោយគេបំផុតហើយចំពោះការផ្សាយផ្ទាល់ពីការប្រកួតរបស់បេក្ខជននីមួយៗគឺត្រូវផ្សាយផ្ទាល់ដោយបើកចំហឲ្យតែជាសមាជិកស្នូលគឺសិតតែអាចទស្សនាបានទាំងអស់ជាធម្មតាកម្រិតអមតៈឬក៏មន្ត្រីមួយចំនួនក៏គេអាចមើលពីការប្រកួតមួយនេះបានដែរមូលួរគេបានសម្លឹងមើលទៅកាន់អេក្រង់ទាំងដែលគេកំពុងតែទន្ទឹងរង់ចាំមើលព័ត៌មានថាតើឡោហ្វុងអាចនឹងនៅមានជីវិតដែរទេនៅពេលដែលគេបានចុចទៅលើអេក្រង់គេក៏បានគិតនៅពេលដែលគេបានទាត់ឡោហ្វុងឲ្យធ្លាក់ចូលទៅក្នុងរណ្ដៅដ៏គួរឲ្យខ្លាចមួយនោះហើយយោងទៅតាមទិន្នន័យរបស់គេដែលគេបានប្រមូលបានគឺគ្មាននរណាដែលធ្លាក់ចូលទៅកាន់ទីនោះហើយអាចមានជីវិតរស់មកវិញនោះទេចំពោះមូលួរគឺជាសមាជិកចាស់មែនទែនរបស់ក្រុមហ៊ុនចក្រវាឡនិមិត្តដូច្នេះហើយគេបានប្រស័យតាក់ទងជាមួយនឹងអ្នកដទៃទៀតដើម្បីទទួលបានចំណេះដឹងក៏ដូចជាបទពិសោធន៍ជាច្រើនអំពីបេសកកម្មកម្រិតមិនអាចទៅរួចនេះម្យ៉ាងវិញទៀតមូលួរគេគឺជាសមាជិកនៅក្នុងតំបន់សម្ងាត់បឋមដែលមានសិទ្ធិអំណាចខ្ពស់គេអាចស្វែងរកព័ត៌មានបន្ថែមតាមអ៊ីនធឺណិតបានចំពោះឡោហ្វុងគឺពឹងផ្អែកទៅលើការរករកផ្ទាល់ខ្លួនរបស់គេតែប៉ុណ្ណោះព័ត៌មានដែលគេមានគឺមិនអាចប្រៀបធៀបស្មើទៅនឹងមូលួរបាននោះទេមូលួរគេគិតក្នុងចិត្តថាច្បាស់ណាស់ឡោហ្វុងប្រកាសជាស្លាប់តាមពិតក៏ធ្លាប់មានពាក្យចចាមអារ៉ាមនៅក្នុងតំបន់សម្ងាត់បឋមថាឡោហ្វុងប្រកាសជានៅមានជីវិតហើយកៅភ្នែករបស់មូលួរគឺបើកយ៉ាងត្រជាក់កំពុងតែគិតថាវាអាចទៅរួចដែរទេនៅខណៈពេលដែលឡោហ្វុងនៅពេលដែលគេបានផ្ញើសារទៅកាន់មិត្តភក្តិក៏ដូចជាគ្រូរបស់គេថាគេមិនកើតអីហ្នឹងហើយទាំងពេលដែលគេទៅលេងនៅផ្ទះវូកាហើយនឹងមិត្តភក្តិរបស់គេដទៃទៀតប៉ុន្តែទោះយ៉ាងណាក៏ដោយខណៈពេលដែលឡោហ្វុងកំពុងតែទទួលយកមរតកហ្នឹងពេលវេលារបស់គេគឺពិតជាសំខាន់ណាស់ដូច្នេះហើយបន្ទាប់ពីបង្ហាញខ្លួនឲ្យពួកគេបានឃើញមិនតិចហើយឡោហ្វុងក៏ត្រឡប់ទៅកន្លែងហ្វឹកហាត់របស់គេវិញចឹងទៅហើយមានតែវូការងជុនហើយនឹងអ្នកផ្សេងទៀតតិចតួចតែប៉ុណ្ណោះដែលបានឃើញឡោហ្វុងហើយសម្រាប់សមាជិកចាស់ដទៃទៀតគឺមិនបានឃើញឡោហ្វុងឬក៏មិនបានដឹងពីវត្តមានរបស់ឡោហ្វុងនោះទេដូច្នេះហើយដំណឹងថាឡោហ្វុងនៅមានជីវិតគឺមិនទាន់បានបញ្ជាក់ជាសាធារណៈនៅឡើយនោះទេជាការពិតណាស់ការប្រមូលផ្ដុំគ្នាសម្រាប់ការប្រយុទ្ធវគ្គជម្រុះនេះគឺត្រូវបានចាត់ទុកថាជាការបង្ហាញខ្លួនរបស់ឡោហ្វុងជាសាធារណៈលើកទី1ហើយទោះជាយ៉ាងណាក៏ដោយការជួបជុំនេះក៏ជាការធ្វើសាក្សីឲ្យមូលួរបានឃើញផងដែរប្រសិនបើឡោហ្វុងនៅរស់នោះមូលួរក៏ប្រកាសជាអាចស្វែងរកឃើញការប្រកួតរបស់ឡោហ្វុងហើយប្រសិនបើគេស្លាប់នោះប្រកាសជាមិនមានការប្រកួតសម្រាប់ឡោហ្វុងនោះទេជាធម្មតាខ្ញុំប្រកាសជាស្វែងរកគេឃើញមូលួរក៏បានប្រឹងសម្លឹងទៅមើលអេក្រង់ដែលបង្ហាញពីតារាងនៃការប្រយុទ្ធហើយក៏បានទទូចនិយាយថាពាក្យចចាមអារ៉ាមវាគ្រាន់តែជាពាក្យចចាមអារ៉ាមនោះទេខ្ញុំបានទាត់គេចូលទៅក្នុងរណ្ដៅមួយនោះយ៉ាងជ្រៅពិតជាអាចបញ្ជាក់ថាគេប្រកាសជាស្លាប់បន្ទាប់មកក៏ស្រាប់តែឆ្ងោកទៅមើលនៅជ្រុងមួយនៃអេក្រង់មួយហ្នឹងក៏បានបង្ហាញពីការប្រយុទ្ធរបស់ឡោហ្វុងជាមួយនឹងមូស្ខាបច្ចុប្បន្នគឺកំពុងតែបន្តការប្រយុទ្ធនៅឡើយនោះទេព័ត៌មាននៅក្នុងអេក្រង់របស់មូលួរគឺបានបង្ហាញយ៉ាងច្បាស់ណាស់ធ្វើឲ្យមូលួរគេពិតជាមានការភ្ញាក់ផ្អើលហើយគេក៏បានសម្លឹងមើលទៅកាន់ការជូនដំណឹងមួយសន្ទុះមុននឹងធ្វើមុខងឿងឆ្ងល់ហើយនិយាយថាគេពិតជាមិនស្លាប់មែនតាមពិតទៅគេក៏ពិតជាមិនស្លាប់មែនតើគេអាចនៅរស់ដល់របៀបណាទៅបន្ទាប់ពីធ្លាក់ចូលទៅក្នុងរណ្ដៅមួយនោះហើយនោះបន្ទាប់មកក៏បានកលេចមើលការប្រយុទ្ធរបស់ឡោហ្វុងឯនេះវិញពេលនេះឡោហ្វុងគឺមានអារម្មណ៍ថាលំហនៅជុំវិញខ្លួនចាប់ផ្ដើមមិនស្រួលហើយក្រោយមកឡោហ្វុងក៏បានចុះនៅលើភពមួយដែល
រៀបចំឡើងសម្រាប់ការប្រកួតរបស់ ឡោហ្វុង នឹងឯងភពនឹងគឺមានភាពស្ងាត់ជ្រងំដែលមានធូលីដីពណ៌ក្រហមខ្មៅហើយសីតុណ្ហភាពទឹកសមុទ្របណ្ដាលឲ្យ ឡោហ្វុង មើលឃើញពីការប្រែប្រួលហើយទំនាញផែនដីនៅលើភពមួយហ្នឹងក៏ធ្វើឲ្យ ឡោហ្វុង រៀងញ័រខ្លួនបន្តិចដែរដែលម៉ាញេទិកនៃភពមួយហ្នឹងគឺពិតជាគួរឲ្យខ្លាច ឡោហ្វុង គឺមិនស្រួលខ្លួនប្រមាណនោះទេ ឡោហ្វុង ឆ្ងល់ថាតើនេះគឺជាកន្លែងណាទៅនៅលើអេក្រង់លើដៃរបស់ ឡោហ្វុង ក៏បានបង្ហាញថាសមរភូមិប្រយុទ្ធការប្រកួតជម្រុះនៅក្នុងតំបន់សម្ងាត់ដាច់ខាតកម្រិតចក្រវាឡគូប្រកួត ឡោហ្វុង ឈ្នះ 0 ចាញ់ 0 ទល់នឹង មូស្ខា ឈ្នះ 0 ចាញ់ 0 ទីតាំងគឺជាភពទិវពណ៌សដែលមានអង្កត់ផ្ចិត 3200 គីឡូម៉ែត្រទំនាញផែនដីគឺ 361 លានក្រាមហើយសីតុណ្ហភាពគឺ 21000 អង្សាភពទិវពណ៌ស ឡោហ្វុង ក៏ញញឹមទាំងគិតថាមិនចាំបាច់ឆ្ងល់នោះទេថាហេតុអីបានជាទំនាញផែនដីនេះគឺគួរឲ្យខ្លាចបែបនេះត្រង់នេះប្រសិនបើអ្នកក្លាហានទាំងអស់គ្នាចាំពីការនិយាយរបស់ប៉ាប៉ាថាប្រាប់ ឡោហ្វុង ដំបូងតាំងពីគេនៅកម្រិតភពគឺប៉ាប៉ាថានាងបានប្រាប់ដែរថាភពទិវពណ៌សប្រភេទនេះគឺវាពិតជាមានទំនាញខ្លាំងហើយភពទាំងអស់ហ្នឹងគឺសម្រាប់អ្នកខ្លាំងបើអ្នកទន់ខ្សោយចូលទៅគឺមិនអាចរស់នៅបាននោះទេហើយចំពោះកម្រិតចក្រវាឡដំណាក់កាលទី9ជាធម្មតាភពរាប់អំណោះជាច្រើនគឺត្រូវការពេលយ៉ាងយូរដើម្បីបង្កើតនៅកម្រិតចក្រវាឡម្នាក់ហើយអ្នកចម្បាំងកម្រិតចក្រវាឡដំណាក់កាលទី9គ្រាន់តែមួយកណ្ដាប់ដៃហ្នឹងគឺអាចបំផ្លាញទ្វីបមួយនៅលើភពផែនដីបានបាត់ទៅហើយប្រសិនបើគេវាប្រហារកណ្ដាប់ដៃហ្នឹងទៅកាន់មហាសមុទ្រប៉ាស៊ីហ្វិកប្រកាសជាអាចបង្កើតនៅរលកស៊ូណាមីមួយដែលអាចលេបត្របាក់ផែនដីទាំងមូលបានហើយល្បឿនហោះហើរនៅក្នុងលំហរបស់គេគឺ 1500 គីឡូម៉ែត្រក្នុង1វិនាទីកម្រិតចក្រវាឡដំណាក់កាលទី9គឺមានសមត្ថភាពគ្រប់គ្រាន់ដើម្បីគ្រប់គ្រងកាឡាក់ស៊ីអរិយធម៌កម្រិតទាបខ្លះឬក៏អរិយធម៌ខ្លាំងមួយចំនួនផងដែរហើយបើទោះបីជាភពទិវពណ៌សនេះមានទំនាញរហូតដល់3លានដងសំទោស300លានដងហើយសីតុណ្ហភាពលើសពី20000អង្សាក៏ដោយបើទោះបីជាដែនម៉ាញេទិករបស់វាគួរឲ្យខ្លាចក៏ដោយប៉ុន្តែភពទិវពណ៌សនេះគឺគ្មានផលប៉ះពាល់ច្រើនទៅដល់កម្រិតចក្រវាឡដំណាក់កាលទី9នោះទេជាការពិតណាប្រសិនបើស្ថិតនៅលើវាលផ្កាយនេះត្រង់នោះកម្រិតចក្រវាឡដំណាក់កាលទី9ក៏ប្រកាសជាត្រូវដួលភ្លាមៗជាមិនខាននោះទេប៉ុន្តែនេះក៏ដោយសារតែវាគឺគ្រាន់តែជាភពទិវពណ៌សតែប៉ុណ្ណោះដែលវាគឺជាអ្វីដែលកម្រិតចក្រវាឡអាចទប់ទល់បានយ៉ាងងាយស្រួលបន្តមកឃើញថាផ្ទៃដីដែលទីតាំង ឡោហ្វុង កំពុងតែឈរនឹងក៏ចាប់ផ្ដើមញ័រ ឡោហ្វុង ក៏បានកលេចមើលនៅទីនោះស្រមោលមួយកំពុងតែរត់មកយ៉ាងលឿនគ្រប់ជំហានគឺបានធ្វើឲ្យផ្ទៃដីមានរំញ័រភ្លាមៗនោះល្បឿនមនុស្សដែលកំពុងតែស្ទុះមកនឹងក៏បានឈប់នៅចំពោះមុខ ឡោហ្វុង គេបានសម្លឹងមើលទៅកាន់ ឡោហ្វុង ដោយពោពេញទៅដោយស្មារតីប្រយុទ្ធបរិសម្នាក់នោះគឺមានកម្ពស់ 2 ម៉ែត្រហើយមានរូបរាងស្គមស្គាំងក្បាលទំពែងគ្មានសក់ឬក៏គ្មានរោមនៅលើដងខ្លួនរបស់គេនោះទេគេគឺពាក់ឈុតប្រយុទ្ធពាសប្រាក់មានខ្សែក្រវាត់ខ្មៅស្បែកជើងពណ៌ខ្មៅហើយកាន់ដាវមួយដែលមានរូបរាងចម្លែកនៅលើខ្នងរបស់គេហើយរូបរាងមួយនេះគឺសាមញ្ញទូទៅនោះទេដែលកម្រិតចក្រវាឡគឺតែងតែស្លៀកពាក់នៅឈុតប្រយុទ្ធបែបនេះដើម្បីធ្វើការប្រយុទ្ធគ្នានៅក្រៅវាលកាយមូស្ខាគឺបានសម្លឹងមើលទៅកាន់ ឡោហ្វុង មិនព្រិចភ្នែកនោះទេហាក់បីដូចជាកំពុងតែសម្លឹងមើលសត្រូវដ៏ធំរបស់គេអញ្ចឹងសម្លេងមួយក៏បានបន្លឺឡើងទៅកាន់ ឡោហ្វុង ថាឯងគឺជា ឡោហ្វុង មែនទេបាទមុននឹងបន្តទៅកាន់សេរីរបស់យើងសម្រាប់អ្នកក្លាហានដែលទើបតែមកថ្មីក៏កុំភ្លេចជួយចុច Subscribe ឲ្យអត់មានម្នាក់មួយផងហើយបើចូលចិត្តក៏កុំភ្លេចជួយចុច Like អរគុណច្រើនយើងបន្តទៅកាន់សេរីរបស់យើងជាបន្តជំពូកទី586 មូស្ខាដែលមានកែវភ្នែកពណ៌ស្វាយចំមុះរាងស្រួយបន្តិចសម្លឹងមើលទៅកាន់ ឡោហ្វុង ហាក់ដូចជាពោះពឹសសម្លឹងមើលទៅដោយកំហឹងអញ្ចឹងប៉ុន្តែសម្រាប់ ឡោហ្វុង គឺអត់បានឆ្លើយសំណួររបស់មូស្ខានោះទេគឺបានត្រឹមតែនិយាយឈ្មោះរបស់មូស្ខាឡើងបន្តមកដៃទាំងពីររបស់ ឡោហ្វុង ក៏បានដាក់ទៅលើទ្រូងរបស់គេរួចហើយរាងកាយទាំងមូលរបស់ ឡោហ្វុង ក៏បានគ្របដណ្ដប់ទៅដោយឈុតពាសដែកបន្តមកក្បាលរបស់គេក៏បានគ្របដណ្ដប់ទៅដោយមួកពាសដែកដូចគ្នាដែរ ឡោហ្វុង ក៏បាននិយាយឡើងថាកុំខ្ជះខ្ជាយពេលវេលាទៀតអីពាក្យសម្ដីរបស់ ឡោហ្វុង នេះក៏បានធ្វើឲ្យមូស្ខាគឺពិតជាមិនស្រួលក្នុងចិត្តប្រមាណនោះទេដោយសារតែពាក្យសម្ដីចំអកទាំងប្រមាណរបស់ ឡោហ្វុង មុននេះធ្វើឲ្យមុខរបស់មូស្ខាគឺឡើងក្រហមភ្លាមៗហើយគេក៏បានវាយដាវរបស់គេនៅក្នុងដៃទៅលើដីភ្លាមៗរួចហើយក៏បានស្រែកថាសមាជិកថ្មីយើងនឹងប្រាប់ឯងឲ្យដឹងថាសូម្បីតែសមាជិកចាស់ធម្មតាក៏មិនមែនជាអ្វីដែលឯងអាចមករញ៉េរញ៉ៃបាននោះដែរមូស្ខាក៏បាននិយាយទាំងក្រហមឡើងហើយជើងដ៏រឹងមាំរបស់គេគឺបានជន់បំបែកទៅលើដីនៅខាងក្រោមជើងនឹងហើយនៅខាងក្នុងខ្លួនរបស់គេកាឡាក់ស៊ីខ្នាតតូចមួយនៅក្នុងខ្លួនរបស់មូស្ខាក៏បានផ្ទុះឡើងយ៉ាងខ្លាំងបណ្ដាលឲ្យល្បឿននៃរាងកាយរបស់មូស្ខាប្រឡាប់នៅក្នុងល្បឿនដ៏គួរឲ្យខ្លាចមែនទែនសូម្បីតែទំនាញនៅលើទិវពណ៌សនេះក៏ហាក់ដូចជាគ្មានឥទ្ធិពលដែរចំណែកឯ ឡោហ្វុង វិញអាវុធវិញ្ញាណដ៏ប្រណិតមួយក៏បានលេចឡើងនៅក្រោមជើងរបស់ ឡោហ្វុង វាគឺជាយានពពកខ្មៅ ឡោហ្វុង ឈរនៅលើយានពពកខ្មៅដែលអណ្ដែតនៅលើអាកាសហើយក៏បានកលេចមើលទៅកាន់មូស្ខាដែលកំពុងតែឆាបឆេះទៅដោយកំហឹងភ្លាមៗនោះមូស្ខាក៏បានស្ទុះចូលទៅជិត ឡោហ្វុង លក្ខណៈថាមូស្ខាគឺស្ទុះទៅពីខាងក្រោមរីឯ ឡោហ្វុង ដែលកំពុងតែជិះនៅលើយានពពកខ្មៅរបស់គេគឺស្ទុះទៅពីខាងលើចុះទៅក្រោមអញ្ចឹងណាហើយនៅពេលដែលល្បឿនដ៏លឿនរបស់មូស្ខាស្ទុះទៅកាន់ ឡោហ្វុង ដៃខាងស្ដាំរបស់គេគឺកាន់នៅដាវភ្នែកពណ៌ស្វាយរបស់មូស្ខាក៏បានភ្លឺឡើងនៅពេលដែលជិតទៅដល់ ឡោហ្វុង ទៅហើយនោះគេក៏បានគប់នៅដាវរបស់គេចេញទៅភ្លាមៗនោះគេក៏បានកវីនៅដាវរបស់គេស្ទើរតែដូចជាភ្នំភ្លើងកំពុងតែផ្ទុះឡើងអញ្ចឹងវាក៏បានបំបែកទៅមុខដោយចេតនាបំផ្លាញដ៏គួរឲ្យខ្លាចចំពោះ ឡោហ្វុង នៅពេលដែលការវាយប្រហារដាវរបស់មូស្ខាទៅដល់ ឡោហ្វុង វាហាក់ដូចជាបានបង្កើតនៅសីតុណ្ហភាពមួយកើនឡើងដល់កម្រិតមួយដែលគួរឲ្យភ្ញាក់ផ្អើលពន្លឺនៃដាវនឹងគឺបានកាប់ទៅលើរាងកាយរបស់ ឡោហ្វុង បញ្ចេញនៅការភ្លើងនៅចំពោះមុខ ឡោហ្វុង តែ
ម្ដងដោយពេលហ្នឹងលហ្វុងគឺកំពុងតែរងអញ្ចឹងណារំពេចនោះវាក៏បានបង្កើតទៅជារណ្ដៅមួយនៅក្នុងដីដែរហើយផ្ទៃដីប្រមាណ100គីឡូម៉ែត្រក៏ត្រូវបានខ្ទេចចំពោះការវាប្រហារដ៏ខ្លាំងបែបនេះក៏វាដោយសារតែទំនាញយ៉ាងខ្លាំងនៅលើភពមួយនេះដែរមូសខាដែលកំពុងតែអណ្ដែតនៅលើអាកាសគេក៏បានក្រហមថាបន្តមកគេក៏គិតថាប៉ុណ្ណេះអាចចាត់ការលហ្វុងបានប៉ុន្តែភ្លាមៗគេក៏ស្រាប់តែផ្លាស់ប្ដូរទឹកមុខតែម្ដងដោយសំឡេងរបស់លហ្វុងក៏បានបង្លឺឡើងថាស្នៀតដែររបស់ឯងគឺពិតជាមិនអន់នោះទេប៉ុន្តែគួរឲ្យស្ដាយល្បឿនរបស់ឯងគឺយឺតពេកមូសខាក៏បានបញ្ញាប់ងាកស្វែងរកលហ្វុងតែម្ដងហើយនៅពីចម្ងាយលហ្វុងកំពុងតែឈរនៅលើយានពពកខ្មៅរបស់គេហើយមើលទៅកាន់មូសខាដោយស្ងប់ស្ងាត់ការគ្រប់គ្រងអាវុធវិញ្ញាណគឺត្រូវបានផ្សារភ្ជាប់យ៉ាងខ្លាំងទៅកាន់កម្លាំងធម៌ពលវិញ្ញាណរបស់មនុស្សម្នាក់ស្តៀងគ្នានេះដែរនៅក្នុងលក្ខខណ្ឌនៃការយល់ដឹងពីច្បាប់ដើមកម្រិតចក្រវាឡហើយនិងកម្រិតម្ចាស់ដែនល្បឿនរបស់ពួកគេក្នុងការប្រើប្រាស់អាវុធវិញ្ញាណគឺមានភាពខុសគ្នាយ៉ាងខ្លាំងទោះបីជាលហ្វុងប្រើត្រឹមតែ 90% នៃស្មារតីរបស់គេដើម្បីចូលមកកាន់ក្រុមហ៊ុនចក្រវាឡនិមិត្តក៏ដោយប៉ុន្តែធម៌ពលវិញ្ញាណរបស់គេគឺបានឡើងមកដល់ 1900 ពិន្ទុជាងហើយអានេះគឺច្រើនជាងមុនពីដំបូងលហ្វុងគឺមានត្រឹមតែ 78 ទៅ 80 ពិន្ទុនោះទេបន្ទាប់ពីប្រមូលយកមរតកនៅក្នុងវិមានមរតកហើយលហ្វុងគឺបានកើនឡើងជាង 20 ដងសូម្បីតែ 90% នៃស្មារតីរបស់លហ្វុងនេះក៏លើសពី 20 ដងទៀតផងនេះគឺបានធ្វើឲ្យការប្រើប្រាស់យានពពកខ្មៅរបស់លហ្វុងនៅក្រោមកលៈទេសៈដែលបញ្ញាប់បែបនេះគឺល្អជាងមុនលហ្វុងខណៈពេលដែលកំពុងតែហោះនៅលើយានពពកខ្មៅបដានឹងបាននិយាយទៅកាន់មូសខាបដាថាស្នៀតដែររបស់ឯងគឺមិនអន់នោះទេប៉ុន្តែស្នៀតមួយនេះមើលទៅដូចជាគ្មានប្រយោជន៍នោះទេតមកដំបងមាសណាន់សិនរបស់លហ្វុងនៅលើក្រោយខ្នងរបស់លហ្វុងហ្នឹងវាក៏បានបញ្ចេញពន្លឺពណ៌មាសរាប់មិនអស់ពួកវាក៏បានប្រមូលផ្ដុំគ្នាយ៉ាងលឿនទីបំផុតវាក៏បានបង្កើតទៅជាដាវបុរាណមួយដែលអណ្ដែតនៅលើអាកាសហើយវាក៏បានធ្វើឲ្យលំហទាំងមូលមានរំញ័រដែរវាគឺជាទម្រង់ទី5នៃអាវុធណាន់សិនឧបករណ៍កាត់លំហមូសខានៅពេលដែលបានឃើញបែបហ្នឹងក៏បាននិយាយទាំងកំហឹងពីចម្ងាយមកថាលហ្វុងប្រើកម្រិតទី6ទៅលហ្វុងតែឯងកំពុងតែធ្វើអីហ្នឹងចង់មើលងាយយើងមែនទេសមាជិកចាស់ៗទាំងអស់គឺបានដឹងហើយថាឯងគឺអាចប្រើកម្រិតទី6នៃអាវុធណាន់សិនបានដែលជាពិភពដាវប៉ុន្តែសម្រាប់លហ្វុងគឺបាននិយាយថាត្រឹមកម្រិតទី5ហ្នឹងគឺគ្រប់គ្រាន់ហើយសំឡេងនៃដាវក៏បានហោះទៅដាវមាសខ្មៅភ្លាមៗវាក៏បានហែកកាត់លំហចម្ងាយ100ម៉ែត្រក៏ព្រោះតែថាវាហោះជុំវិញលំហដូច្នេះហើយលំហនៅជុំវិញនោះក៏ស្ថិតក្រោមសម្ពាធរបស់វាដែរហើយចំពោះអ្នកដែលមានធម៌ពលមិនអាចមើលពីល្បឿនរបស់វាបាននោះប្រកាសជាមើលមិនឃើញនោះទេហើយភ្លាមវាក៏បានស្ទុះទៅដល់ចំពោះមុខមូសខាបាត់ទៅហើយក្រោមសម្ពាធនៃលំហនេះខណៈពេលដែលកំពុងតែតស៊ូយ៉ាងស្វិតស្វាញលហ្វុងក៏បានប្រើកម្រិតទី6ក្នុងពេលដំណើរគ្នានោះលហ្វុងក៏បានប្រើកម្លាំងរបស់គេដើម្បីបង្វិលនៅដាវរបស់គេនឹងឲ្យលឿនខ្លាំងជាងមុនដាវពណ៌មាសក្រមៅវាក៏បានហោះទៅក្នុងល្បឿនយ៉ាងលឿនហើយជាមួយនឹងកម្លាំងដែលដាក់សម្ពាធទៅលើលំហនឹងទៀតវាបានធ្វើឲ្យកម្លាំងដាវរបស់មូសខាគឺបានថយចុះយ៉ាងខ្លាំងរួចហើយដាវមាសក្រមៅរបស់លហ្វុងក៏បានចាក់ទម្លុះឈុតពីដៃរបស់មូសខាម្ដងបន្តិចលហ្វុងដែលនៅពីចម្ងាយក៏បាននិយាយថាផ្ទុះដាវមាសខ្មៅនឹងក៏បានទម្លុះចូលទៅក្នុងរាងកាយរបស់មូសខាហើយបន្តមករាងកាយរបស់មូសខាក៏ត្រូវបានបែកខ្ញែកខ្ទេចដោយស្វ័យប្រវត្តិក៏ដោយសារតែនៅក្នុងខ្លួនរបស់គេគឺសុទ្ធតែបំណែកនៃផ្លែដាវមាសរបស់លហ្វុងទាំងអស់ហ្នឹងវាក៏បានបំបែកនៅរាងកាយរបស់មូសខាជាបំណែកហើយសូម្បីតែគ្រឿងសឹកការពារទៅលើរាងកាយរបស់មូសខាហ្នឹងក៏វាបាត់បង់សមត្ថភាពការពារយ៉ាងខ្លាំងដែរបន្តមកគឺបានឃើញត្រឹមតែពន្លឺផ្លែដាវជាច្រើនបានហោះចេញពីបំណែករាងកាយរបស់មូសខាឈាមស្រស់ក៏បានហូរចេញមកជាមួយនឹងទំនាញដ៏គួរឲ្យខ្លាចរបស់ភពទើបពណ៌សស្បែកហើយនឹងឈាមទាំងប៉ុន្មានក៏ត្រូវបានធ្លាក់ចុះទៅនឹងដីភ្លាមឈាមរបស់អ្នកចម្បាំងកម្រិតចក្រវាឡដំណាក់កាលទី9តាមរយៈការវិវត្តជាច្រើនដងហើយនឹងបានឆ្លងកាត់ការផ្លាស់ប្ដូរដ៏គួរឲ្យភ្ញាក់ផ្អើលនោះទោះបីជាមានទំនាញដ៏ខ្លាំងក៏ដោយក៏វានៅតែរក្សានៅទម្រង់ឈាមមិនតន់រលាយនោះដែរសាកសពរបស់មូសខាក៏បានធ្លាក់ចុះទៅលើដីយ៉ាងខ្លាំងហើយត្រង់នេះមិនដឹងថានៅសល់សាកសពអីទៀតនោះទេបើសិនជាផ្លែដាវនឹងចាក់ទម្លុះខ្ទេចអស់ហើយនឹងចំពោះស្នៀតឧបករណ៍កាត់លំហនេះបើទោះបីជាអ្នកប្រើស្នៀតនឹងដូចគ្នាក៏ដោយប៉ុន្តែធម៌ពលរបស់វាក៏ខុសគ្នាទៅតាមអ្នកប្រើដែរលហ្វុងក៏បានចុះមកក្បែររាងកាយរបស់មូសខាហើយសម្លឹងមើលទៅកាន់រាងកាយដែលបែកខ្ទេចនឹងភ្នែករបស់គេក៏បានបិទនិងនិយាយស្ងាត់ថាធម៌ពលរបស់ខ្ញុំខ្លាំងជាងពីមុនយានពពកខ្មៅនេះក៏ខ្លាំងជាងពីមុនដែរបន្តមកលហ្វុងក៏បានកលេចមើលទៅលើអេក្រង់នៅលើដៃនៅនោះគឺបានបង្ហាញពីឈ្មោះថាលហ្វុងឈ្នះ1ចាញ់0ពិន្ទុ1ពេលវេលាក៏បានកន្លងផុតទៅការប្រយុទ្ធជាច្រើនក៏បានបន្តការប្រកួតវគ្គជម្រុះនៃកម្រិតចក្រវាឡរបស់ក្រុមហ៊ុនចក្រវាឡនិមិត្តវាគឺបានជួយដល់ការបែងចែកធនធានសម្រាប់ក្រុមហ៊ុនដែលធ្វើឲ្យគ្រប់គ្នាគឺប្រាថ្នាចង់ចូលទៅកាន់តំបន់សម្ងាត់បឋមក៏ដោយសារតែធនធានដែលនៅក្នុងតំបន់សម្ងាត់បឋមត្រូវបានផ្ដល់ឲ្យទៅដល់បេក្ខជននឹងគឺពិតជាគួរឲ្យភ្ញាក់ផ្អើលជាខ្លាំងគ្រាន់តែកម្រិតចក្រវាឡដែលជាសមាជិកនឹងក៏មានអ្នកការពារកម្រិតអមតៈដែរហើយក៏មានគ្រូកម្រិតអមតៈដែលចាំបង្រៀនពួកគេហើយបើសិនបើពួកគេមិនចង់បាននឹងពួកគេក៏អាចផ្លាស់ប្ដូរគ្រូបានភ្លាមទៀតម្យ៉ាងវិញទៀតពួកគេក៏ទទួលយកបេសកកម្មបានកាន់តែច្រើនជាងមុនទៀតផងលហ្វុងបានដឹងយ៉ាងច្បាស់ពីបេសកកម្មហ្វឹកហាត់ទាំងអស់ហ្នឹងគឺសុទ្ធតែមាននៅអាចកម្បាំងលាក់ទុកដូចជាអាចកម្បាំងនៃសត្វបុរាណនៅក្នុងទ្វីបទន្លេឈាមឬក៏វាមានមរតកនៅលើភ្នំអរិយអីជាដើមកំឡុងពេលនៃសមាជិកកម្រិតម្ចាស់ដែនសមាជិកនៅក្នុងតំបន់ស្ងាត់បឋមក៏នឹងទទួលបានសិទ្ធិអំណាចហើយនឹងឋានៈខ្ពស់តំណែងរបស់ពួកគេគឺខ្ពស់ខ្លាំងណាស់មានន័យថាក្រុមហ៊ុនចក្រវាឡនិមិត្តអនុញ្ញាតឲ្យពួកគេមាន
មានធម្មពលដ៏អស្ចារ្យពីក្រុមហ៊ុនចក្រវាឡនិមិត្តជាមួយនឹងអត្ថប្រយោជន៍ជាច្រើនក្នុងកំឡុងពេលនៃអ្នកចម្បាំងសិទ្ធិនៅក្នុងកម្រិតម្ចាស់អាណាចក្រអត្ថប្រយោជន៍ដែលទទួលបានក៏រឹតតែគួរឲ្យភ្ញាក់ផ្អើលជាងកម្រិតម្ចាស់ដែនទៅទៀតក្រុមហ៊ុនក៏នឹងចំណាយនូវធនធានជាច្រើននៅក្នុងការចិញ្ចឹមបីបាច់ក៏ដូចជាបង្វឹកទៅកាន់ពួកគេដែលធនធានទាំងអស់ហ្នឹងប្រៀបធៀបស្មើទៅនឹងកម្រិតអធិរាជនៃកម្រិតអមតៈបាត់ទៅហើយកម្រិតចក្រវាឡកម្រិតម្ចាស់ដែននិងកម្រិតម្ចាស់អាណាចក្រពួកគេទាំងអស់គឺសិតតែទទួលបានធនធានដ៏គួរឲ្យភ្ញាក់ផ្អើលទាំងអស់នៅក្នុងតំបន់ស្ងាត់បឋមហើយច្បាស់ណាស់ក្រុមហ៊ុនចក្រវាឡនិមិត្តគឺតែងតែផ្គត់ផ្គង់ទៅកាន់អ្នកដែលមានទេពកោសល្យតែប៉ុណ្ណោះអាយុកាលរបស់កម្រិតម្ចាស់អាណាចក្រគឺវែងណាស់រាប់សិបលានឆ្នាំឯណោះក្នុងរយៈពេល10លានឆ្នាំពួកគេប្រកាសជាអាចទទួលយកបានការប្រកួតជាច្រើនហើយក៏អាចទស្សនានៅការប្រកួតរបស់កម្រិតចក្រវាឡបានរហូតទៅដល់រាប់ពាន់ឯណោះហើយកម្រិតម្ចាស់អាណាចក្រជាច្រើនភាគច្រើនគឺរីកចម្រើនក៏ដូចជាបំបែកកម្រិតនៅពេលដែលស្ថិតនៅក្នុងស្ថានភាពដំណាក់កាលចុងក្រោយដូចជារៀមច្បងលួដែលជាស្ថាបនិកសៀវភៅស្នៀតឈាមបណ្ដែតអញ្ចឹងដោយសារតែពួកគេគឺមានអាយុកាលវែងណាស់អញ្ចឹងហើយពួកគេភាគច្រើនគឺតែងតែសម្រេចបាននៅកម្រិតថ្មីឬក៏ទម្លុះកម្រិតនៅចុងនៃអាយុកាលរបស់ពួកគេជាមួយនឹងចំនួនប្រទេសសកលរហូតដល់1008ប្រទេសក្រុមហ៊ុនចក្រវាឡនិមិត្តដែលជាក្រុមហ៊ុនដែលអូសទាញនៅទេពកោសល្យជាច្រើនទាំងអស់ចូលមកកាន់ក្រុមហ៊ុនរបស់ខ្លួននឹងនៅក្នុងតំបន់ស្ងាត់បឋមគឺមានចំនួនកម្រិតម្ចាស់អាណាចក្រតែ100នាក់ប៉ុណ្ណោះក៏ដោយសារតែធនធានដែលផ្គត់ផ្គង់ទៅឲ្យពួកគេគឺពិតជាច្រើនលើសលប់ណាស់សូម្បីតែក្រុមហ៊ុនចក្រវាឡនិមិត្តក៏មិនអាចចិញ្ចឹមក៏ដូចជាបង្វឹកទៅកាន់កម្រិតម្ចាស់អាណាចក្រទាំងអស់ហ្នឹងបានគ្រប់គ្នានោះដែរដូច្នេះហើយទើបបានជាក្រុមហ៊ុនចក្រវាឡនិមិត្តបញ្ជូនឲ្យពួកគេដែលស្ថិតនៅកម្រិតម្ចាស់អាណាចក្រឬក៏កម្រិតម្ចាស់ដែនទាំងអស់ហ្នឹងធ្វើដំណើរទៅខាងក្រៅដើម្បីស្វែងរកឱកាសហើយនឹងមធ្យោបាយហ្វឹកហាត់រៀងៗខ្លួនចំពោះអត្ថប្រយោជន៍នៅក្នុងតំបន់ស្ងាត់បឋមក៏នឹងកើនឡើងឥតឈប់ឈរពេលនេះ Law Fong កំពុងតែស្ថិតក្នុងបន្ទប់សិក្សារបស់គេនៅក្នុងវិឡានៃតំបន់ស្ងាត់ដាច់ខាតអេក្រង់មួយក៏បានអណ្ដែតឡើងនៅចំពោះមុខ Law Fong ហើយនៅលើនោះវាក៏បានចាក់ផ្សាយពីការប្រយុទ្ធរបស់ Yu Feng បាទចំពោះ Yu Feng គឺរហស្សនាមរបស់គេគឺជាអ្នកគីមីវិទ្យាអ្នកទាំងអស់គ្នាបាទយើងនិយាយពីសាច់រឿងយុទ្ធសិលវិញអាចនិយាយបានថាគឺជាអ្នកជំនាញប្រើពឹសប៉ុន្តែសាច់រឿងវិទ្យាសាស្ត្រយើងអាចនិយាយថាជាគីមីវិទ្យាអញ្ចឹងពេលនេះ Law Fong កំពុងតែមើលពីការប្រកួតរបស់ជើងខ្លាំងដែលជាសមាជិកចាស់អញ្ចឹងណាសមាជិកនៅក្នុងតំបន់ស្ងាត់បឋមកម្រិតម្ចាស់ដែនក៏នឹងក្លាយជាអភិបាលដែលក្រុមហ៊ុនចក្រវាឡនិមិត្តបញ្ជូនទៅក្រៅដើម្បីធ្វើការគ្រប់គ្រងទឹកដីហើយ Law Fong បានលើថានៅពេលដែលសមាជិកទាំងអស់នឹងចេញទៅគឺពួកគេពោពេញទៅដោយសិទ្ធិអំណាចគួរឲ្យភ្ញាក់ផ្អើលមែនទែនមានន័យថាទាំងទ្រព្យសម្បត្តិទាំងឱកាសគឺសិទ្ធិតែមាននៅក្នុងដៃដូច្នេះហើយអត្ថប្រយោជន៍ដែលការក្លាយទៅជាសមាជិកនៅក្នុងតំបន់ស្ងាត់បឋមគឺគួរឲ្យភ្ញាក់ផ្អើលណាស់ Law Fong និយាយទៅកាន់ខ្លួនឯងថាធនធានកាន់តែច្រើនការលំបាកក៏កាន់តែខ្ពស់ដែរកម្រិតម្ចាស់អាណាចក្រដែលបានចូលទៅក្នុងតំបន់ស្ងាត់បឋមគឺពិបាកជាងកម្រិតចក្រវាឡរាប់រយរាប់ពាន់ដងឯណោះអញ្ចឹងខ្ញុំត្រូវតែឈ្នះតាំងពីការចាប់ផ្ដើមនេះទៅខ្ញុំត្រូវតែដឹកនាំផ្លូវរបស់ខ្ញុំតាំងពីការចាប់ផ្ដើមនេះបន្ទាប់មក Law Fong ក៏បានកលេចមើលទៅលើអេក្រង់ឃើញពីការប្រយុទ្ធរបស់អ្នកគីមីវិទ្យា Yu Feng គេគឺមិនអាចទប់អារម្មណ៍ភ្ញាក់ផ្អើលបាននោះទេ Yu Feng គឺជាអ្នកចម្បាំងវិញ្ញាណម្នាក់ដែលជំនាញទៅលើគីមីហើយគូប្រកួតរបស់គេនោះគឺគ្មានឱកាសក្នុងការប្រឆាំងជាមួយនឹង Yu Feng តទៅសោះនៅលើអេក្រង់នោះគឺបានបង្ហាញពីអ្នកប្រយុទ្ធដែលកាន់ពថៅចំនួន2នៅក្នុងដៃគេគឺចង់កវីពថៅរបស់គេដើម្បីទៅប្រយុទ្ធជាមួយនឹង Yu Feng ដែរប៉ុន្តែគេមិនអាចធ្វើបាននោះទេក៏ដោយសារតែគេបាត់បង់ការគ្រប់គ្រងទៅលើសាច់ដុំរបស់គេបាត់ទៅហើយធ្វើឲ្យកាយវិការរបស់អ្នកចម្បាំងម្នាក់ហ្នឹងរៀងកន្ត្រាក់ដូច្នេះហើយគេមិនអាចបញ្ចេញស្នៀតប្រយុទ្ធរបស់គេបានទាំងស្រុងនោះទេបន្ទាប់មកក្បាលរបស់គេក៏ត្រូវបានកាត់ផ្ដាច់ដោយ Yu Feng ទៅ Yu Feng គឺជំនាញទៅលើគីមីវិទ្យា Law Fong ក៏បានស្វែងរកព័ត៌មានលម្អិតជាច្រើនទាក់ទងទៅនឹង Yu Feng ហើយក៏សម្លឹងមើលរាល់សមរភូមិប្រយុទ្ធរបស់ Yu Feng ទាំងអស់តែម្ដងក៏លេចទៅកាន់ការប្រយុទ្ធរបស់ Color Fu វិញម្ដងពេលនេះគេកំពុងតែក្រហមនិងបញ្ចេញនៅអារម្មណ៍សប្បាយចិត្តនៅក្នុងការប្រយុទ្ធខ្លាំងមែនទែនគេក៏បានហោះឡើងទៅលើមេឃភ្លាមដៃស្ដាំរបស់គេក៏បានលើកឡើងយ៉ាងខ្ពស់ទៅរងជាមួយនឹងក្រញាំជើងដ៏ធំមួយកំពុងតែទម្លុះចុះមកក្រោមយ៉ាងសាហាវ Color Fu ក៏បានស្រែកថាបំបែកក្រញាំមាសដ៏ធំមួយនោះវាក៏បានហោះទម្លុះចុះមកក្រោមរីឯក្រញាំដៃរបស់ Color Fu គឺបានទប់ហើយនឹងព្យាយាមហែកនៅក្រញាំជើងដ៏ធំដែលកំពុងតែចុះមកនឹងហើយចំពោះក្រញាំដៃរបស់ Color Fu គឺបានបង្កើតពីធម្មពលនៃច្បាប់ដើមសុទ្ធធ្វើឲ្យលំហទាំងមូលហាក់ដូចជាត្រូវបានរហែកដាច់ពីគ្នាអញ្ចឹងសាជីនដែលជាជើងខ្លាំងម្នាក់ដែរនៅក្នុងចំណោមសមាជិកចាស់ទាំង5នាក់គេក៏បានស្រែកឡើងហើយទោះបីជាគេបានប្រឹងប្រយុទ្ធយ៉ាងខ្លាំងក្លាក៏ដោយប៉ុន្តែស្នៀតប្រយុទ្ធរបស់គេដែលជាកញ្ញាំជើងវាប្រហារមកកាន់ Color Fu នឹងក៏ត្រូវបានហែកចេញទាំងស្រុងតែម្ដងដូចជាកំភ្លើងឡាស៊ែពុះកាត់បំបែកពាក់កណ្ដាលអញ្ចឹងហើយក្រញាំដៃរបស់ Color Fu គឺពិតជាមុតស្រួចខ្លាំងមែនទែនវាក៏បានបង្កើតទៅជាអន្លង់ដ៏ធំមួយបន្ទាប់ពីធ្វើការហែកនៅក្រញាំជើងរបស់សាជីនរួចធ្វើឲ្យផ្ទៃដីនៅលើទ្វីបដែលពួកគេកំពុងតែប្រយុទ្ធគ្នានឹងបន្សល់ទុកត្រឹមតែអន្លង់យ៉ាងជ្រៅមួយ Law Fong នៅពេលដែលបានឃើញពីការប្រយុទ្ធមួយនេះគេក៏បានគិតថានេះគឺជាសមរភូមិលើកទី1របស់ជើងខ្លាំងទាំងពីរនាក់ក្នុងចំណោមសមាជិកចាស់ទាំង5នាក់ហ្នឹងហើយនៅពេលដែល Law Fong បានឃើញការប្រយុទ្ធរបស់ Color Fu ពីមុនគឺ Color Fu អាចយកឈ្នះគូប្រកួតបានភ្លាមដោយមិនបានប្រើកម្លាំងពេញលេញរបស់គេនោះទេប៉ុន្តែលើកនេះឃើញថា Color Fu ក៏បានប្រើស្នៀតមួយដែលជាស្នៀតខ្លាំងរបស់គេដែរទោះបីជាវាជាស្នៀតមួយក៏ដោយប៉ុន្តែ Law Fong ដឹងថាកម្លាំងធម្មពលរបស់វាគឺពិតជាខ្លាំងណាស់ក្រញាំដែលអាចហែកបំបែកនៅលំហបានបែបនេះសូម្បីតែក្រញាំជើង
ងដ៏ខ្លាំងរបស់សាជីនក៏ត្រូវបានហែកបំបែកខ្ទេចមើលទៅស្នេតមួយនេះគឺពិតជាមានឥទ្ធិពលខ្លាំងករិញ្ញាមួយនេះបាននិយាយពីការយល់ដឹងពីច្បាប់ដើមតាក់ទងទៅនឹងច្បាប់ដើមមាសគឺលើសពីលហ្វុងទៅទៀតហើយបាននិយាយពីច្បាប់ដើមលំហវិញក៏លើសពីលហ្វុងដែរប៉ុន្តែបើនិយាយប្រៀបធៀបទៅនឹងករិញ្ញាជើងផ្នែកខាងស្ដាំរបស់សត្វចម្លែកស្នែងមាសរបស់លហ្វុងវាគឺនៅតែខ្សោយជាងសត្វចម្លែកស្នែងមាសរបស់លហ្វុងដដែលប៉ុន្តែការយល់ដឹងពីច្បាប់ដើមរបស់ Colorful គឺពិតជាលើសពីលហ្វុងហើយការប្រើប្រាស់របស់គេគឺល្អឥតខ្ចោះទៀតធម្មពលក៏ត្រូវបានបង្រួមវាគឺអាចហែកនៅទ្វីបដោយមិនបង្កើតឲ្យមានការផ្ទុះជាកម្លាំងអ្វីនោះទេជាហេតុធ្វើឲ្យខ្សែរឿងរបស់យើងនៅក្នុងជំពូកទី585 586ក៏បានស្លេះតែត្រឹមនេះឯងអរគុណច្រើនទៅដល់អ្នកទាំងអស់គ្នាដែលបានទស្សនាតាំងពីដើមរហូតដល់ចប់យើងចាំជួបគ្នានៅវីដេអូក្រោយ